គម្រោងវិនិយោគចំនួនជិត350កន្លែងត្រូវបានចុះបញ្ជីនៅក្រមព្រឹក្សាអភិវឌ្ឍកម្ពុជា CDC នារយៈពេល10ខែនាឆ្នាំ2024នេះដែលមានការកើនឡើងប្រមាណជាង 50% បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2023ខណៈដែលគម្រោងទាំងអស់គឺអាចបង្កើតការងារបានប្រមាណជិត30ម៉ឺនកន្លែងផងដែរនេះបើយោងតាមក្រមព្រឹក្សាអភិវឌ្ឍកម្ពុជា CDC អគ្គលេខាធិការរងនៃគណៈកម្មាធិការវិនិយោគកម្ពុជាលោកសសេនារាបានលើកឡើងនៅក្នុងសិក្ខាសាលាមួយស្ដីអំពីបច្ចុប្បន្នភាពគោលនយោបាយសេដ្ឋកិច្ចសម្រាប់ថ្នាក់ដឹកនាំនៃក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងមន្ត្រីទូតកម្ពុជាដែលកំពុងបំពេញបេសកកម្មការទូតទូទាំងពិភពលោកនៅឯសណ្ឋាគារ Hyatt Regency ភ្នំពេញកាលពីថ្ងៃទី12វិច្ឆិកាបានលើកឡើងថាស្ថានភាពម៉ាក្រូសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាគឺមានភាពបើកចំហនៃរបបវិនិយោគមានការធានានិងការការពារការវិនិយោគព្រមទាំងមានការលើកទឹកចិត្តយ៉ាងទូលំទូលាយចំពោះវិស័យនិងសកម្មភាពវិនិយោគជាច្រើនលោកបានបន្តទៀតថាជាក់ស្ដែងចាប់ពីខែមករាដល់ខែតុលាឆ្នាំ2024ក្រមព្រឹក្សាអភិវឌ្ឍកម្ពុជា CDC បានចុះបញ្ជីគម្រោងវិនិយោគសរុបប្រមាណជា346គម្រោងដែលមានទុនវិនិយោគប្រមាណជាង 5,000 លានដុល្លារអាមេរិកហើយអាចបង្កើតការងារបានប្រមាណជា 268,242 កន្លែងផងដែររយៈពេលដូចគ្នាកាលពីឆ្នាំ2023គម្រោងបានចុះបញ្ជីគឺមានចំនួន227គម្រោងក្រុមទុនវិនិយោគប្រមាណជា 4,000 លានដុល្លារអាមេរិកនឹងអាចបង្កើតការងារបានប្រមាណជា 26,470 កន្លែងលោកបានដឹងទៀតថាកម្ពុជាគឺជាទីផ្សារដែលមានសក្តានុពលសម្រាប់ការវិនិយោគនិងមានទីផ្សារសម្រាប់ធ្វើការនាំចេញច្រើនទាំងក្នុងតំបន់អាស៊ានតំបន់នៃប្រទេសអូស្ត្រាលីកូរ៉េខាងត្បូងចិននិងទីផ្សារអេមីរ៉ាតអារ៉ាប់រួមដោយការនាំចេញផលិតផលហើយផលិតផលកម្ពុជានាំទៅកាន់ទីផ្សារអន្តរជាតិទាំងអស់នោះទទួលបានអត្រាពន្ធ0ឬអត្រាពន្ធទាបក្រោមក្របខ័ណ្ឌនៃកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីចំណែកឯអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាលោកអុកញ៉ាលឹមហេងបានដឹងថាគម្រោងវិនិយោគថ្មីៗដែលកម្ពុជាទទួលបាននៅពេលនេះគឺមានលក្ខណៈចម្រុះស្ទើរគ្រប់វិស័យប៉ុន្តែភាគច្រើនគឺស្ថិតនៅក្នុងផលិតកម្មកាត់ដេរសម្លៀកបំពាក់ស្បែកជើងនិងកាបូបថ្មីៗនេះក៏សង្កេតឃើញថាមានគម្រោងវិនិយោគជាលក្ខណៈឧស្សាហកម្មផងដែរដូចជារោងចក្រផលិតកៅស៊ូកង់គ្រឿងអេឡិចត្រូនិកផ្នែកសាងសង់និងសេវាកម្មមួយចំនួនលោកបានបន្តទៀតថានេះគឺជាមោទនភាពមួយសម្រាប់ប្រទេសកម្ពុជាដែលនៅតែមានសក្តានុពលក្នុងការទាក់ទាញអ្នកវិនិយោគជាតិនិងអន្តរជាតិឲ្យមកបណ្ដាក់ទុនផ្ទាល់តែម្ដងលោកបានលើកឡើងទៀតថាផ្អែកតាមស្ថានភាពនៃការវិវត្តនយោបាយពិភពលោកគឺកម្ពុជាអាចមានឱកាសច្រើនក្នុងការទាក់ទាញរោងចក្រសហគ្រាសធំៗឲ្យមកបោះទីតាំងនៅក្នុងប្រទេសកម្ពុជាដែលអ្នកវិនិយោគទាំងអស់នោះទទួលស្គាល់លក្ខខណ្ឌអំណោយផលច្រើនសម្រាប់ការវិនិយោគដោយរាប់ចាប់តាំងពីស្ថានភាពនយោបាយច្បាប់វិនិយោគកម្លាំងពលកម្មនិងមានទីផ្សារនាំចេញទូលំទូលាយយោងតាមតារាងស្ថិតិជញ្ជីងពាណិជ្ជកម្មអន្តរជាតិរបស់អគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាដែលចេញផ្សាយកាលពីថ្ងៃទី11វិច្ឆិកាបានបង្ហាញថាចាប់ពីខែមករាដល់ខែតុលាឆ្នាំ2024ការនាំចេញនាំចូលទំនិញរវាងកម្ពុជាជាមួយប្រទេសដៃគូទាំងអស់គឺមានទឹកប្រាក់សរុបប្រមាណជា 45.06,000 លានដុល្លារកើនឡើង 16.5% បើធៀបទៅនឹងរយៈពេលដូចគ្នាឆ្នាំ2023
ដែលមានទឹកប្រាក់ចំនួន 38,67,000,000 ដុល្លារក្នុងនោះទឹកប្រាក់នាំចេញទំនិញរបស់កម្ពុជាគឺមានចំនួន 21,57,000,000 ដុល្លារកើនឡើង 16% ពីចំនួន 18,59,000,000 ដុល្លារនិងទំនិញនាំចូលពីទីផ្សារអន្តរជាតិគឺមានចំនួន 23,49,000,000 ដុល្លារកើនឡើង 16.5% ពីចំនួន 20.07,000,000 ដុល្លារ